គឺយើងឃើញថាមានគ្រោះថ្នាក់ចរាចរណ៍ពីរករណីនៅក្នុងខេត្តកំពតនិងរាជធានីភ្នំពេញសម្រាប់មនុស្សពីរនាក់និងរបួសពីរនាក់ដែលករណីគ្រោះថ្នាក់ចរាចរណ៍ផ្សេងគ្នាគឺជាករណីផ្សេងគ្នាបានកើតឡើងនៅក្នុងថ្ងៃតែមួយគឺកាលពីថ្ងៃប្រហោះទី22ខែសីហាម្សិលមិញនេះ ដោយករណីមួយនោះគឺកើតឡើងនៅក្នុងខេត្តកំពតរីឯករណីមួយទៀតគឺកើតឡើងនៅក្នុងរាជធានីភ្នំពេញដែលសរុបមនុស្សបាត់បង់ជីវិតចំនួន2នាក់និងរបួសនោះគឺចំនួន2នាក់ប្រធានការិយាល័យនគរបាលចរាចរណ៍ជើងគោកខេត្តកំពតលោកវរស្នេហ៍តូនប់សារ៉េតបានឲ្យដឹងថាករណីគ្រោះថ្នាក់ចរាចរណ៍មួយករណីបានកើតឡើងកាលពីវេលាម៉ោង ប្រមាណជាដល់ព្រឹកម្សិលមិញនៅក្នុងទឹកដីភូមិដំណាក់ទ្របចាគឺភូមិដំណាក់ទ្របខាងត្បូងឃុំក្រាំងស្នាយស្រុកឈូកខេត្តកំពតតាមបណ្ដោយផ្លូវជាតិលេខ3លោកនប់សារ៉េតបានមានប្រសាសន៍ថាគ្រោះថ្នាក់ចរាចរណ៍នេះបណ្ដាលមកពីរថយន្តដឹកអ្នកដំណើរមួយគ្រឿងបានបុកម៉ូតូដែលម្នាក់ជិះនឹងគឺមានគ្នាចំនួន2នាក់គឺប្តីប្រពន្ធមួយគូហើយប្តីប្រពន្ធទាំងពីរនាក់នោះគឺបានស្លាប់បាត់បង់ជីវិតចំណែកឯអ្នកបើកបររថយន្ត
រិស័ទទុកនៅឯអធិការដ្ឋាននគរបាលស្រុកឈូកដើម្បីដោះស្រាយតាមផ្លូវច្បាប់លោកប្រធានការិយាល័យនគរបាលចរាចរណ៍ជើងគោកខេត្តកំពតរូបនេះក៏បានចាត់ទុកករណីគ្រោះថ្នាក់ចរាចរណ៍នេះថាជាគ្រោះថ្នាក់ចរាចរណ៍ដែលមានលក្ខណៈធ្ងន់ធ្ងរគឺជាករណីធ្ងន់ធ្ងរមួយដែលបានកើតឡើងនៅក្នុងទឹកដីនៃខេត្តកំពតនោះធ្ងន់ងរទេបងធ្ងន់ងរបងបាទព្រោះស្លាប់នៅកន្លែងកើតហើយហើយជួននាំទៅពេទ្យគឺស្លាប់នៅគ្រោះថ្នាក់វាធ្ងន់ងរបងវាដោយសារអ្នកបើកបរឡានគឺធ្វើប្រហែសបងគាត់បុកហើយគាត់រត់គេចបាទរត់គេចទៅមិនបានជួយជននោះទៅជួយដល់ទីតាមពេលហ្នឹងដលៃនៅឯទឹកដីនៃសង្កាត់ព្រែកឯងខណ្ឌមានជ័យនៃរាជធានីភ្នំពេញវិញក៏កើតមាននៅគ្រោះថ្នាក់ចរាចរណ៍មួយដែរកើតឡើងកាលពីថ្ងៃម្សិលមិញនេះដែលបណ្ដាលមកពីការប៉ះគ្នារវាងម៉ូតូនិងរ៉ឺម៉កកង់3ហើយធ្វើឲ្យមនុស្សចំនួន2នាក់ចរងរបួសហើយនេះគឺបើយោងទៅតាមប្រសាសន៍របស់លោកតេងស៊ីណូអធិការរងនគរបាលខណ្ឌមានជ័យខ្ញុំមិនបានទទួលគាត់ទទួលនឹងថាគ្រោះថ្នាក់ចរាចរណ៍ឬគេស្រែកតាមទៅអូប៉ុណ្ណឹងហើយឥឡូវគេទៅយកអាតុកតុកនៅនេះបងខ្ញុំអត់ដឹងថាមូលហេតុមកអីអីខាងណាមកខាងណាវាអត់ទាន់បាននេះបងជំនាញអត់ទាន់ប្រាប់ផងបងបាទចានេះគឺជាករណីគ្រោះថ្នាក់ចរាចរណ៍ចាដែលកើតមានឡើងចា2ករណីនៅក្នុងថ្ងៃតែមួយនៅខាងខេត្តកំពតមួយនៅក្នុងរាជធានីភ្នំពេញ